إنني أدعو الإخوة الأشقاء ប្រធានាធិបតីប៉ាឡេស្ទីនលោកម៉ាម៉ូតអាបាសបានធ្វើការអំពាវនាវឲ្យមេដឹកនាំអារ៉ាប់រៀបចំនៅកិច្ចប្រជុំកំពូលបន្ទាន់មួយដើម្បីបញ្ឈប់ការលុកលុយដល់ប្រេបផ្សាយរបស់អ៊ីស្រាអែលប្រឆាំងទៅនឹងប្រជាជនប៉ាឡេស្ទីនបន្ទាប់ពីអ៊ីស្រាអែលបាននិយាយថាសង្គ្រាមរបស់ខ្លួនជាមួយក្រុមហាម៉ាស់បានឈានចូលដល់ដំណាក់កាលថ្មីមេដឹកនាំប៉ាឡេស្ទីនរូបនេះបានគូបញ្ជាក់យ៉ាងដូចនេះថាខ្ញុំសូមអ
របស់អ៊ីស្រាអែលប្រឆាំងទៅនឹងប្រជាជនប៉ាឡេស្ទីនរបស់យើងនៅចំពោះមុខនឹងបញ្ហាប្រឈមក្នុងតំបន់និងសកលលោកក៏ដូចជាធ្វើអ្វីៗគ្រប់យ៉ាងដែលអាចធ្វើទៅបានដើម្បីឲ្យប្រជាជនរបស់យើងអាចរស់នៅក្នុងទឹកដីរបស់ពួកគេការបញ្ជាក់ថាអ៊ីស្រាអែលបានបញ្ចេញយុទ្ធនាការទម្លាក់គ្រាប់បែកទ្រង់ទ្រាយធំមួយបន្ទាប់ពីខ្មាំងកំភ្លើងក្រុមហាម៉ាស់បានវាយលុកឆ្លងព្រំដែនតំបន់ហ្គាហ្សាកាលពីថ្ងៃទី7ខែតុលាដែលបានសម្លាប់មនុស្សប្រមាណ 1,400 នាក់ដែលភាគច្រើនជាជនស៊ីវិលនិងចាប់ចំណាប់ខ្មាំងប្រមាណ230នាក់ចំណែកក្រសួងសុខាភិបាលដែលគ្រប់គ្រងដោយក្រុមហាម៉ាស់នៅក្នុងទឹកដីប៉ាឡេស្ទីនបាននិយាយកាលពីថ្ងៃសៅរ៍សប្តាហ៍នេះថាមនុស្សច្រើនជាង 8,000 នាក់ត្រូវបានសម្លាប់នៅក្នុងការវាយប្រហាររបស់អ៊ីស្រាអែលលើតំបន់ហ្គាហ្សាដែលពាក់កណ្ដាលនៃជនរងគ្រោះគឺជាកុមារ